្រិមត្តទូទស្សនិកជនដែលកំពុងទស្សនាការផ្សាយផ្ទាល់របស់ Post View និង Post TV ក៏ដូចជា Post View Media នៅតាមបណ្ដោយផ្លូវបាទ265ដែលស្ថិតនៅក្នុងសង្កាត់ទឹកអត់ទី3ខណ្ឌទូកគោករាជធានីភ្នំពេញបាទគឺជាករណីគ្រោះថ្នាក់ចរាចរណ៍បាទរថយន្តមួយគ្រឿងអានេះមកអីបងខាងក្រោយហ្មងណានេះមកអីបាទគឺផ្លាក់លេខភ្នំពេញបាទ 2BK បាទ 34-15 បាទភ្នំពេញ 2BK 31-15 បានជ្រួលចង្កូតមកបុកជាមួយនឹងកង់3បាទនិងម៉ូតូចំនួន3គ្រឿងអូបុករះតែម្ដងបាទប្រិមត្តទូទាំងជនបាទបណ្ដាលឲ្យរងការខូចខាតនៃរថយន្តក៏ដូចជាម៉ូតូកង់3ខាងលើនេះផងដែរបាទកង់3នេះបាទមកជ្រុលមកបុកជាមួយនឹងផើងផ្កាលក់កាហ្វេទៅទៀតបាទស្ថានភាពនៃការខូចខាតដោយលោកអ្នកបានទស្សនាការផ្សាយផ្ទាល់របស់យើងហើយស្ថានភាពនៅទីតាំងកន្លែងកើតហេតុនេះផ្ទាល់តែម្ដងបាទអ្វីដែលលោកអ្នកបានឃើញគឺប្រភេទរជនសេរីទំនើបមួយគ្រឿងកង់3បាទកង់3ដែលចតនៅចាមផ្លូវទេបាទកង់3ហើយក៏កង់3អានេះមកអីហ៊ីយិនដៃអានេះតែគឺប្រភេទរជនហ៊ីយិនដៃបាទសេរីទំនើបមួយគ្រឿងបានបើកបុកកង់3ក៏ដូចជាបុកម៉ូតូឥឡូវនេះហើយបាទទូទាំងនិជនដែលកំពុងទស្សនាការផ្សាយផ្ទាល់ហើយម្ចាស់រជនបានព្យាយាមធ្វើការសម្របសម្រួលនៅកន្លែងកាត់ហេតុបាទបាទចំណុចផ្លូវនេះមានចំអៀតដែរហើយការបើកបោរបស់គាត់រៀងលឿនតែបង្កឲ្យខ្លាចទៅជាគ្រោះថ្នាក់ដោយសភាពដែលលោកអ្នកបានឃើញកង់3នេះគឺកាប់ពិតខាងក្រោយដែលមានផ្លាកលេខភ្នំស្វាយរៀង 1M82-60 បាទហើយបុកម៉ូតូចំនួន1គ្រឿងហើយម៉ូតូកោលើគ្នាចំនួន2គ្រឿងទៀតណាបាទអូបានទុំបាទលឿនមិនយើងបាទនៅឡើងទៅកន្លែងខូចខាតមកកណោដល់បានទូកាហ្វេនេះទូបោះទូកាហ្វេនេះអាចទៅទៀតព្រួយល្បឿននៃការបុកបោះគាត់នេះគឺបុកដល់ខាងកង់3មួយប៉ើងមកបុកម៉ូតូ3គ្រឿងហើយបុកទប់ជាប់ជាមួយនឹងទូកាហ្វេទៀតបាទព្រមទូទស្សនជនដែលកំពុងទស្សនាបាទអត់មានអ្នករបួសអីទេប៉ះពាល់ទៅដល់អាយុជីវិតទេណាបាទគ្រាន់តែរងការខូចខាតនៃសុខភាពនៃរជនដោយទស្សនជនបានទស្សនាការផ្សាយហើយទាំងនេះគឺជាហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍មួយនៅតាមបណ្ដោយផ្លូវ265ដែលស្ថិតនៅក្នុងសង្កាត់ទឹកល្អទី3ខណ្ឌទូកគោករាជធានីភ្នំពេញហើយបងប្អូនខាងលើនេះគាត់គឺជាម្ចាស់រជនម៉ាក់ Hyundai សេរីទំនើបដែលបានបើកបុករះបាទកង់3ពីក្រោយហើយកង់3ជ្រុលមកបុកម៉ូតូចំនួន3គ្រឿងបន្ថែមទៀតនៅក្នុងស្ថានភាពនៃការបើកបររបស់គាត់នេះគឺលឿនខ្លាំងបាទបងតោះមកមកមិនចាឡានចាំបាត់បាយយកឡានគាត់មកអូ
គាត់ឲ្យបាយយកឡានទៅផ្ទះឬមួយក៏យកឡានទៅមិនវិញអូចាំមើលថាបាទម៉ូតូនេះគឺជាប្រភេទម៉ូតូត្រីមសង022បាទរងការខូចខាតដូចសភាពដែលលោកអ្នកបានទស្សនាការផ្សាយហើយបាទរៀបបើកបរជននេះគាត់មិនមែនជាម្ចាស់រជនទេបាទគាត់គឺជាអ្នកបើកបររជនឲ្យគេបាទម្ចាស់គេនឹងឲ្យរយ៉ែរជននឹងគឺចូលផ្ទះបាទតែយើងមិនដឹងថាគាត់បើកក្នុងស្ថានភាពបែបម៉េចដែលធ្វើឲ្យរជនរបស់គាត់នឹងគឺបើកទៅបុករះរហូតទៅដល់ខូចខាតនៃម៉ូតូចំនួន3គ្រឿងរួមទាំងបាទកង់3មួយគ្រឿងដែលមានស្ថានភាពនៃការខូចខាតបាទយ៉ាងធ្ងន់ធ្ងរដោយសភាពដែលលោកអ្នកបានទស្សនាការផ្សាយផ្ទាល់ហើយបាទអមមានម៉ូតូ3គ្រឿងត្រីមចង់022ហើយឡេតមួយគ្រឿងកង់3ឥណ្ឌាមួយគ្រឿងបាទរងការខូចខាតនៃរជនហ្នឹងក៏ស្ថានភាពនៃការខូចខាតបាទការស្ដាប់ព័ត៌មានមួយគ្រឿងបាទរងការខូចខាតជាមួយលើកំណំលើដងឃើញចេះរញ៉ាក់សាច់ទេព្រឹទ្ធមន្តទុតិយជនឥឡូវនេះគឺភាគីទាំងសងខាងលោកកំពុងឲ្យធ្វើការចរចាគ្នាជាបន្តបន្តទីសិនណាយល់បងណាគួរបានឡានឡានណាតែបងទេគាត់ឲ្យបងអាយ៉ាឡានជួយទៀតឡានហ្នឹងបងចាំឯងគាត់ចូលនេះក៏ការណាគាត់បានបាត់ទៅឆ្នាំទៅបានថាឥឡូវនេះបងអត់មានសមត្ថភាពនៃការសងទេបានថាឲ្យតកាយបងបងអញ្ចឹងឡើងនេះជួយដល់ស្រីទៅបាទបាទទេបាទបាទនេះខ្ញុំតាមទៅបើដល់អញ្ចឹងតាមហ្នឹងក៏ឡើងប្រព័ន្ធបាទខ្ញុំថាឡានបាទប្រិមត្តទុតិយជនហើយដូចខ្ញុំបានធ្វើការជំរាបជូនហើយបាទហើយឡាននេះបាទជនដែលបានបុកជាប្រភេទឡានសេរីទំនើបបាទហើយស្ថានភាពបច្ចុប្បន្នស្ដែងដោយទស្សនជនហ្នឹងបាទគឺប្រភេទរថយន្ត Hyundai បុករះបាទជំនាញជាមួយនឹងស្ថានភាពនៃការខូចខាតដោយលោកអ្នកបានទស្សនាហើយបាទហើយនេះម៉ូតូ2គ្រឿងទៀតទេបងប្អូនប្រិមត្តទស្សនជនហើយយ៉ាងណាការដោះស្រាយនៃការចរចារវាងភាគីទាំងសងខាងនេះគឺមិនទាន់មានដំណោះស្រាយនៅឡើយទេដោយសារតែអ្នកបើកបររយន្តនេះគាត់គឺជាអ្នកបើកបររយន្តឲ្យគេឬក៏គេគាត់ថាគាត់ធ្វើការឲ្យគេទេហើយរយន្តខាងលើនេះគឺគេឲ្យបើកអាយ៉ែចូលផ្ទះហើយគាត់មិនដឹងថាអាយ៉ែចូលផ្ទះហ្មិចក៏ជ្រុលមកបុកមិនអាយ៉ែចូលផ្ទះគាត់ទេអាចថាគាត់ជីមកជុំហើយផ្លូវនេះរៀងស្ទះវាមានរៀងការលក់ដូរអីចតអីទៅលើចញ្ចាំផ្លូវច្រើនដែរអញ្ចឹងក៏បង្កឲ្យខ្លាចទៅជាគ្រោះថ្នាក់ឲ្យកើតឡើងដោយសកម្មភាព
ដែលលោកអ្នកបានទស្សនាការផ្សាយបន្តផ្ទាល់នេះផងដែរបាទអរព្រមទីតាំងនៅតាមបណ្ដោយផ្លូវ265ដែលស្ថិតនៅក្នុងសង្កាត់អឺបាទ265បាទហ្នឹងហើយអឺដែលស្ថិតនៅក្នុងសង្កាត់បាទទឹកល្អទី3ខណ្ឌទូកោករាជធានីភ្នំពេញក្នុងស្ថានភាពរថយន្តមួយគ្រឿងបានបុករះទៅលើម៉ូតូ3គ្រឿងជាមួយនឹងកង់3ឥណ្ឌាមួយគ្រឿងការចរចាគឺមិនត្រូវដល់ឡើយទេហើយយ៉ាងណានោះភាគីតពងសងសងខាងកំពុងធ្វើការចរចានៅកន្លែងកាត់ហេតុដើម្បីធ្វើការបញ្ចប់រឿងនៅកន្លែងកាត់ហេតុផងដែរបាទហើយអរគុណណាស់ប្រិមត្តដែលកំពុងតែទស្សនាការផ្សាយខ្ញុំបាទបណ្ដាអរគុណដល់ក្តីគោរពជូនសូមបញ្ចប់ការផ្សាយត្រឹមនឹងហើយព័ត៌មានលម្អិតបន្ថែមខ្ញុំបាទនឹងធ្វើការជម្រាបជូនទៅកាន់ប្រិមត្តជាបន្តទៅលើ website និងគេហទំព័រ Fox TV ក៏ដូចជា Fox Media ផងដែរអរគុណសូមជម្រាបលា